สวัสดีประมัดจิติกรบในจิติเมตรีเขียมสมศักดิ์กรมหลวงแนะมากันการสายการบินทีปรมิตรยะเป็นมวยเมาส์รบวิชุบารังอันตรายชิด AFE ในเปิลนี้เมาส์ปรำปีปรึกการบินทีปรมิตรโดยซุ้งสุพิรี ลูกฮอนเซนกลางรมลึกเอาเนี่ยซาปอร์มิ่นกรบวิจิจิเวกุมดาวตัวเจียใจกรัมหรือเจียกันจับใบมหาสนิบาตวิสามัญตะการอำนาจความตรอไปกับเพียบลูกฮอนเซนเจนิจุรามันเตรย์บันตอตินมหากษัตริย์เจ้าดานีปรับอันลูกประเทศในตะเบรย์อเมริกปีกเรย์บารัมระบบประอังขนงเรื่องซีริสลัมบารังอัมเปวเนียวเอาตุกี้บัดบัญชับปฏิบัติการโยเทียเลยกรมเกียกซีรีในผิดทางเจิ้งประเทศซีรี การปิดจบมันเราในจุฬาลงกรณ์มหาวิทยาลัยแสนบานเรียบจำจุ่มนุ่มเลือกตีปีระเวียงหลบตัวจมวยหนังเนี่ยซาปอร์มิ่นเจี๊ยบประมาณเจียงใบปอนเนี่ยเนื่องมาจากโดนสันนิบาตก่อปิดเจี๊ยบจมนุ่มปีซาใบหลังเงียดได้กบินพองได้ในการทลายเปียกปิดคลักคลาระบาดโลกประมุกรัฐบาลการรบลึกโดนเนี่ยซาปอร์มิ่นครั้งนู้นหลบคนแสนบานสนาโดนสถาบันซาปอร์มิ่นแต่งรถหนังไอกิจุนเตรียมสปาสไฟน์ตามประมาณประโยชน์รูปเพียบหนังสกับเพียบระบาดสถาบันรอดอัดบันเตรมเตร้ไฮเตร้
ោះចាត់វិធានការដោះស្រាយទាន់ពេលវេលាលោកនាយករដ្ឋមន្ត្រីថែមទាំងស្នើឲ្យបណ្ដាអ្នកសារព័ត៌មានបំពេញតួនាទីតាមវិជ្ជាជីវៈមានតម្លាភាពកុំឲ្យតាំងខ្លួនជាចៅក្រមកាត់ក្តីដែលខុសនឹងវិជ្ជាជីវៈសារព័ត៌មានដោយគួរតែដើរតួជាកញ្ចក់ឆ្លុះបញ្ចាំងនៅស្ថានភាពពិតប្រាកដក្នុងសង្គមដាច់ខាតគឺសារព័ត៌មានមិនត្រូវខ្លាយជាកញ្ចក់បែកនោះឡើយជាមួយគ្នានោះលោកនាយករដ្ឋមន្ត្រីក៏បានលើកឡើងចំអកផងដែរដល់សារព័ត៌មាន3ប្រភេទដែលមិនមានប្រយោជន៍ចំពោះសង្គមកម្ពុជានោះគឺសារព័ត៌មានដែលបានតាំងខ្លួនជាប្រភេទក្រុមម៉ាហ្វីយ៉ាដែលដើរចម្រិតទារប្រាក់ពីអ្នកដទៃជាធ្នូទៅនឹងការចិញ្ចឹមផ្សាយជាពិសេសគឺពាក់ព័ន្ធទៅនឹងបទល្មើសព្រៃឈើទី2គឺសារព័ត៌មានដែលបានបើកដោយមិនមានច្បាប់ហើយមិនបានបង់ពន្ធនិងទី3គឺជាប្រភេទសារព័ត៌មានដែលមានតែឈ្មោះប៉ុន្តែមិនដែលមានសកម្មភាពហើយមិនដែលចិញ្ចឹមផ្សាយនៅពេលដែលពួកគេប្រព្រឹត្តបទល្មើសមើលបែរជាយកឈ្មោះសារព័ត៌មាននោះមកសំអាងទៅវិញពាក់ព័ន្ធទៅនឹងជំនួបជាមួយអ្នកកាសែតនេះដែរសមាគមកម្ពុជាការពារអ្នកកាសែតនៅថ្ងៃទី21មករាម្សិលមិញបានចេញសេចក្តីថ្លែងការណ៍គាំទ្រដោយយល់ថាជំនួបនេះគឺជាការរឹតចំណងសាមគ្គីភាពក្នុងចំណោមអ្នកសារព័ត៌មានជាមួយនឹងស្ថាប័នជាតិដើម្បីលើកស្ទួយសេរីភាពសារព័ត៌មាននិងសិទ្ធិបញ្ចេញមតិនៅកម្ពុជាយ៉ាងណាក៏ដោយសមាគមកម្ពុជាការពារអ្នកកាសែតសំណូមពរឲ្យអ្នកសារព័ត៌មានទាំងអស់ដើរតួនាទីឲ្យត្រូវតាមវិជ្ជាជីវៈរបស់ខ្លួនមហាសន្និបាតវិសាមញ្ញតំណាងទូតទាំងប្រទេសរបស់គណៈបកប្រជាជនកម្ពុជារយៈពេល3ថ្ងៃបានបិទបញ្ចប់ជាស្ថាពរនៅល្ងាចថ្ងៃអាទិត្យទី21មករាម្សិលមិញតាមរយៈមហាសន្និបាតនេះតំណាងទូតទាំងប្រទេសរបស់បកការអំណាចជាង 2,400 នាក់បានសម្រេចចិត្តលើប្រធានរឿងសំខាន់ៗចំនួន7សេចក្តីសម្រេចចិត្តមួយក្នុងចំណោមនោះគឺគាំទ្របេក្ខភាពលោកហ៊ុនសែនប្រធានគណៈបកជានាយករដ្ឋមន្ត្រីសម្រាប់ការបោះឆ្នោតនីតិកាលទី6ឆ្នាំ2018នេះជាបន្តទៀតសំស្ដាប់អមរជនានៅក្នុងសេចក្តីសម្រាប់ចិត្តកម្រាស់4ទំព័រមហាសន្និបាតវិសាមញ្ញគណៈបកប្រជាជនកម្ពុជាបានគូបញ្ជាក់ថានៅលើមាគ៌ាជ័យជំនះនិងដំណើរឆ្ពោះទៅមុខទៀតមហាសន្និបាតគាំទ្របេក្ខភាពលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីសម្រាប់ការបោះឆ្នោតជាតិនីតិកាលទី6ដែលនឹងរៀបចំធ្វើនៅចុងខែកក្កដាឆ្នាំនេះចំពោះការបោះឆ្នោតវិញមហាសន្និបាតនេះបានអះអាងថាខ្លួននឹងចូលរួមជាមួយនឹងរដ្ឋាភិបាលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគណៈបកនយោបាយនិងមជ្ឈដ្ឋាននានាក្នុងការរក្សាបរិយាកាសនយោបាយល្អប្រសើរបរិយាកាសនយោបាយល្អប្រសើរនេះគឺជាការធានាថាការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិក្នុងខែកុម្ភៈនិងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រក្នុងខែកក្កដាអាចប្រព្រឹត្តទៅបានដោយជោគជ័យប្រកបដោយលក្ខណៈសេរីត្រឹមត្រូវយុត្តិធម៌និងឆ្លុះបញ្ចាំងពីឆន្ទៈរបស់ពលរដ្ឋនេះបើតាមសេចក្តីសម្រេចរបស់មហាសន្និបាតគណៈបកប្រជាជនសម្រាប់កិច្ចការផ្ទៃក្នុងគណៈបកវិញមហាសន្និបាតបានអនុម័តនូវកម្មវិធីនយោបាយសម្រាប់ការកសាងនិងការពៀមមិត្តភូមិឆ្នាំ2018ដល់ឆ្នាំ2023ជាកម្មវិធីដែលផ្តោតលើការការពារឯករាជ្យនិងបូរណភាពទឹកដីក៏ដូចជាសន្តិភាពព្រមទាំងលើកកម្ពស់ជីវភាពប្រជាជនការពាររបបរាជានិយមលើកស្ទួយលទ្ធិប្រជាធិបតេយ្យសិទ្ធិសេរីភាពពលរដ្ឋនិងការគោរពច្បាប់ជាដើមរចនាសម្ព័ន្ធគណៈកម្មាធិការកណ្ដាលគណបកបានប៉ោងឡើងពីចំនួន545រូបដល់865រូបខណៈដែលសមាជិកគណៈកម្មាធិការកណ្ដាលចំនួន22រូបត្រូវលុប
ชมุชจาวกลายเปิดตัวตัวมรณะเพียบเชียดขนมอาการนี้มหาสนับบัตรปะมันเพลิดเตะอัมเปียวเนียวอาสมาชิกระบาดครูนกรุบจวนธนะประกันสามกีเพียบไอกระเพียบเตะขนมเรื่องม้วนดำใบอันวัดตื้อได้ดับบานดัดเจนในบานสำรัดจิกาชายตอบตัวหนึ่งสิบเดือนการระบาดประจิจุนจิกากระสมกอลกลายปีเราสำคัญเลยปัญหาเตะขนมปะเฮยมหาสนับบัตรระบาดคณะปะประจิจุนกัมพูชีเกาะบานกัดสมกอลอัมปีปัญหาคณะปะประชังได้เตะบานตุลาการกัมพูรุมลีจาวพองได้สำหรับคณะปะการอำนาจอัตยตะคณะปะสังครูเชียดบานปราอ
ដើម្បីបន្តដំណើរទៅមុខទៀតតាមគន្លងដ៏ត្រឹមត្រូវនេះបើតាមសេចក្តីសម្រេចរបស់មហាសន្និបាតគណៈបកប្រជាជនកម្ពុជា ជាមួយគ្នានេះមហាសន្និបាតវិសាមញ្ញនេះបានសម្រេចដាក់បញ្ចូលនៅបញ្ជីឈ្មោះសមាជិកថ្មីចំនួន342នាក់ទៅក្នុងគណៈកម្មាធិការកណ្ដាលគណៈបកហើយលោកចៅក្រមតុលាការជីវកេងលោកស្រីជាលៀងដែលជាអគ្គប្រធានអាជ្ញាតុលាការកំពូលនិងលោកមេធាវីគីតិចក៏ត្រូវបានបញ្ចូលជាសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាគួរជម្រាបជូនថាលោកចៅក្រមជីវកេង គួរជម្រាបជូនថាលោកចៅក្រមជីវកេងនិងលោកស្រីអគ្គប្រធានអាជ្ញាតុលាការកំពូលទាំងពីរនាក់បានចូលរួមចាប់ប្រកាសនិងសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017កន្លងទៅចំណែកលោកគីតិចគឺជាមេធាវីតំណាងឲ្យក្រសួងមហាផ្ទៃដែលបានចូលរួមប្តឹងរំលាយគណៈបក្សសង្គ្រោះជាតិនេះគឺជាអ្វីដែលធ្វើឲ្យមានការចាប់អារម្មណ៍ត្បិតថាមន្ត្រីសំខាន់របស់តុលាការដែលរដ្ឋធម្មនុញ្ញកំណត់ថាត្រូវតែជាស្
ប្រជាជនកម្ពុជាដែលរងការរិះគន់ថាមិនឯករាជ្យនោះត្រូវបានបង្ហាញឲ្យឃើញច្បាស់នៅពេលនេះ ផ្ទុយពីការយល់ឃើញរបស់អ្នកវិភាគលោកសុកអេសាននិងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានលើកឡើងថាការដាក់បញ្ចូលមន្ត្រីពីស្ថាប័នឯករាជ្យនេះចូលទៅក្នុងសមាជិកគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាມັນមានជាប់ពាក់ព័ន្ធនឹងការរំលាយគណៈបកសង្គ្រោះជាតិដោយការសម្រេចនេះគឺធ្វើឡើងព្រោះថាពួកគេមានគុណសម្បត្តិគ្រប់គ្រាន់តែប៉ុណ្ណោះយើងនឹងមានការលម្អិតពីរឿងនេះនៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិនៅក្នុងនេតិព
ដែលបានបង្ហាញការបដិញ្ញាថានឹងបន្តរក្សាជំហរដឹកនាំប្រទេសទៅតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យប៉ុន្តែអ្នកវិភាគបញ្ហានយោបាយនៅកម្ពុជាមើលឃើញថាការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាពីសំណាក់គណបកនេះមានតែសម្បកក្រៅតែប៉ុណ្ណោះវណ្ណសុគន្ធាជួនពរមីន នៅពេលគណៈបកប្រជាជនកម្ពុជាលោកសុកសានបានអះអាងថាបច្ចុប្បន្នលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជានៅតែត្រូវបានលើកកម្ពស់និងរីកចម្រើនព្រមទាំងមាននិរន្តរភាពយ៉ាងរឹងមាំស្របតាមសភាពការវិវត្តរីកចម្រើនរបស់ប្រទេសជាតិហើយថាគ្មានអនុភាពណាមួយអាចមករារាំងឬបំផ្លាញបានជាដាច់ខាតអ្នកនៅពេលនេះបានអះអាងបន្ថែមទៀតថាគណៈបកប្រជាជនកម្ពុជាប្រាជ្ញានិងរក្សាជំហរដឹកនាំប្រទេសតាមគោលការណ៍លទ្ធិប្រជាធិបតេ
ปีสมนักปะกันอำนาจนี้คือการเงียนจีจูมาคอยปัญไตการวัดตามปีสมใดจังนิวิ้งมันต้อนการเงียนในลอยตีสำหรับแนวพิพิรุณิการดักน้อมในการพิจิตรบันอริบกำลังจีตุมรุ่งละที่ประจิตถบไตปัญไตละที่ประจิตถบไตนี้ลูกจะตกท้าจีประจิตถบไตแต่สมบอกไร้ปนอบาตามลูกบันเดลลามุงไห้นี่คือเดซาไตกาปรบเปิดอรบอรัฐพิบาลหนึ่งรัฐเพียมันสอบตามสังดาละที่ประจิตถบไตหอยปัญหาเสสไรเพียบหนึ่งฉบับบาดเดียดซ้อนมันเตยบานกูรุบหนึ่งอันวัดอ้อยบานละอ้อหนุ่ยตี ปีลูกบันทึกลายมือให้ลูกบันทึกกันเพี้ยในจุดนี้ภายในวิจิตรสถานยุบใบหนึ่งรอดเพี้ยมันสอบตามสังดาลที่ประจิตถบไตหอยปัญหาเสสไรเพี้ยหนึ่งฉบับบาดเดียดซ้อนมันเตยบานกูรุบหนึ่งอันวัดอ้อยบานละอ้อหนุ่ยตีปีลูกบันทึกลายมือให้ลูกบันทึกกันเพี้ยในจุดนี้ภายในวิจิตรสถานยุบใบหนึ่งรอดเพี้ยมันสอบตามสังดาลที่ประจิตถบไตโดยซาแต่รัฐบาลกัมพูชาแต่บ้านการจังปีกับบอชนาสลบฉบับอย่างอ่อสำหรับลูกบันทึกกันเพี้ยและที่ประจิตถบไตคืออาศัยตามโปรตีนในว
ลทธิประชาธิปไตยในกัมพูชาตรวจบ้านอังกาอันตรายจิตจิตรานวิธีบายท่าบันทึกและจดคลังในขนมระยะปีจงกรอยนี้นิยายเอาจอมแต่มดองตื้อคือในของช่างปีปอนด์ดับปรามปีกลองตื้อนี้แต่มรองนี่ก็โปรตีนมีนกาบัตเทียร์บอปรอมสับไซมวยจำนวนผ่องเตียนก็ปัญไตปัญหาแต่งนี้รัฐบาลกัมพูชาบังคับเป็นเจ้าจีนย่อยดองทาคือจีการอวัชบับขนมเลี้ยงกัมพูชาจีนนี้ติดรอดเฮาทาวิธีในการแต่งหลายนู้คือทัวร์ล่างดับใบกาปีสันเดียบหนึ่งสันเดียสกอโรบอปโปรตีจีน ถ้าใกล้ร้องจากกาวอนอิมพีเรียลในสังกัดตักมาลแทดกันดาบานประดังสาจิบซีขัดรู้ตระรวดมันตรัยกระทรวงการเงียดเราจัดหาสาจิบมวยนี้ยุ่งยงเอากรรมกอทเวกาตอว่าได้บัดเพลย์ปัตย์กรมกรรมกอนังสาจิบบันอาอังคามูลละให้ได้ปุ่กเกตอว่าจิจันไทยจวบจวบขณีมนุกเกิดดาวซาตายถ่ายกายใส่จนจิตโกเร่มันปลอมบางประชนอัลปุ่กเกนังมันกรบตามฉบับการเงียสมศักดิ์อังบุญทอน នៅក្នុងលិខិតចុះថ្ងៃទី15ខែមករាដាក់ទៅកាន់លោកអ៊ិតសុំហេងរដ្ឋមន្ត្រីក្រសួងការងារលោកស្រីឆាខ្យុងភីថៅកែរងចាក់កាវ៉ាន់បានអះអាងថាការដែលកម្មករនាំគ្នាធ្វើកូដកម្មគឺដោយសារតែមានការញុះញង់ពីសហជីពស៊ីខាដូជាមួយគ្នានោះថៅកែស្រីជនជាតិកូរ៉េរូបនេះបានអះអាងទៀតថាក្រុមហ៊ុនបានព្យាយាមដោះស្រាយតាមផ្លូវច្បាប់ ប៉ុន្តែកម្មករនិយោជិតនៅតែមិនគោរពតាមបទបញ្ជាឲ្យចូលធ្វើការវិញរបស់ក្រមព្រឹក្សាអាជ្ញាកណ្ដាលមិនតែប៉ុណ្ណោះតុលាការខេត្តកណ្ដាលក៏បានចេញដីកាសម្រេចរក្សាការពារនៅថ្ងៃទី27ខែធ្នូឆ្នាំ2017ដោយបានបញ្ជាឲ្យកម្មករនិយោជិតទាំងអស់ចូលធ្វើការវិញជាបន្ទាន់ នៅក្នុងលិខិតចំនួន2ទំព័រនោះលោកស្រីឆាខ្យុងហ៊ីបានបន្តចុះប្រកាសសហជីពស៊ីកាដូថាមិនគោរពទៅតាមដីការិយាសារការពាររបស់សាលាដំបងខេត្តកណ្ដាលដោយនៅតែបន្តញុះញង់ឲ្យកម្មករធ្វើការបិទទ្វាររោងចក្រទាំងមុខទាំងក្រោយនិងមិនឲ្យក្រុមហ៊ុនដឹកទំនិញចេញចូលនិងមិនឲ្យកម្មករដទៃទៀតចូលធ្វើការបានឡើយ ក៏ប៉ុន្តែលោកអាត់ធនប្រធានសហជីពស៊ីកាដូបានថ្លែងថាថៅកែរោងចក្រនេះមិនបានគោរពច្បាប់ការងារគឺមិនបានបើកប្រាក់ខែឲ្យកម្មករជាទៀងទាត់នោះទេបើគ្មានការធ្វើកូនកម្មលោកបន្តថាមូលហេតុដែលកម្មករបិទផ្លូវក៏ព្រោះតែមិនចង់ឲ្យថៅកែរោងចក្រដឹកម៉ាស៊ីនដេកចេញពីរោងចក្រដោយសារតែនៅជំពាក់ប្រាក់ឈ្នួលនិងអត្ថប្រយោជន៍ផ្សេងៗរបស់កម្មករ អត្ថប្រយោជន៍របស់កម្មករក្នុងម្នាក់ៗទុំពាន់ដុល្លារនៃចំនួនកម្មករសរុបប្រហែល1000នាក់នៅរោងចក្រកាវ៉ាន់ទាំងពីរទីតាំងនេះជាការគូបញ្ជាក់របស់លោកអាត់ធុនចំណែកលោកហេងសួរអ្នកនាំពាក្យក្រសួងការងារបានប្រាប់វិទ្យុប្រាំងអន្តរជាតិ FE នៅថ្ងៃនេះថាសំណុំរឿងនេះក្រសួងការងារកំពុងតែពិនិត្យហើយបើរកឃើញថាភាគីថៅកែរោងចក្រជាអ្នកខុសគឺក្រសួងចាប់បង្ខំឲ្យសងសំណងទៅកាន់កម្មករ តែបរិខេញថាសហជីពជាអ្នកខុសគឺអនុវត្តទៅតាមច្បាប់ស្តីពីកូដកម្មនិងបដកម្មដោយសន្តិវិធីសូមបញ្ជាក់ថាក្រុមកម្មករនៃរោងចក្រកាវ៉ាន់បានបន្តធ្វើកូដកម្មទាមទារប្រាក់ឈ្នួលពីថៅកែនេះចំនួន6ថ្ងៃជាប់ៗគ្នាគិតត្រឹមថ្ងៃទី15ខែមករាឆ្នាំនេះក្រុមកម្មករធ្លាប់អះអាងថាថៅកែរោងចក្រមួយនេះមិនព្រមបើកប្រាក់ឈ្នួលឲ្យកម្មករជាទៀងទាត់ឡើយនិងមិនព្រមបង់ថ្លៃសេវាគាំពារសុខភាពបោះសសរជូនកម្មករទេបើទោះបី
mean on track chit wing down from Chengpi Kong Wall about Zodani to win Panyaha Jerusalem. And no pretend to play American look my puns, compung bumping to snack at Mujum the Mandamopi. Bantopi pretend as it look puns, banter to snack at Nakron pretend Zodani, knitting at the team of Paymo Macram Summon. Nakron catch Santoni, and no pretend to play American. Mahak sat Zodani, Abdala, ban prap look puns, peak like Baram Rabapra, that told the nun peak around Jerusalem. The look pretend to play American, Donald Trump, Munku, some red chapchi, I get out Pikinuti. Good contiranum at Burmin. វត្តមានរបស់លោកអនុប្រធានាធិបតីអាមេរិកមៃស្ផែននៅក្នុងតំបន់ដើមបូព៌ាពេលីបានធ្វើឡើងនៅក្នុងបរិបទនៃភាពតានតឹងមួយបន្ទាប់ពីលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានទទួលស្គាល់យេរូសាឡឹមជាទីក្រុងផ្ដាច់មុខរបស់ប្រទេសអ៊ីស្រាអែល យេរូសាឡឹមជាទីក្រុងដ៏សំខាន់សម្រាប់អ្នកកាន់សាសនាអ៊ីស្លាមនិងអ្នកកាន់សាសនាគ្រិស្តក៏ដូចជាសម្រាប់ជនជាតិយូដានេះជាការរំលឹករបស់មហាក្សត្រយូណានីអាប់ដាឡានៅក្នុងជំនួបជាមួយលោកម៉ៃស្ផែនសម្រាប់ព្រះអង្គម្ចាស់អាប់ដាឡាយេរូសាឡឹមពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់សន្តិភាពនៅក្នុងតំបន់និងសម្រាប់អនុញ្ញាតឲ្យអ្នកកាន់សាសនាអ៊ីស្លាមតស៊ូប្រកបដោយប្រសិទ្ធភាពទល់នឹងពុបហេតុនិយមជ្រុ
មហាក្សត្រជរនីបានបញ្ជាក់ប្រាប់លោកអនុប្រធានាធិបតីអាមេរិកមៃផែនស្ត្រងត្រង់ថាព្រះអង្គធ្លាប់បានសម្ដែងក្តីបារម្ភច្រើនដងក្នុងឆ្នាំថ្មីទាក់ទងនឹងសេចក្តីសម្រេចរបស់លោកដូណាល់ត្រាំដែលបានប្រកាសទទួលស្គាល់យេរូសាឡិមជាទីក្រុងផ្ដាច់មុខរបស់អ៊ីស្រាអែល គួរបញ្ជាក់ជូនថាលក្ខន្តិកៈនៃទីក្រុងយេរូសាឡិមនៅបន្តជាឧបសគ្គមួយក្នុងចំណោមឧបសគ្គដទៃទៀតនៅក្នុងដំណើរការចរចាសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនដែលបានជាប់គាំងតាំងពីឆ្នាំ2019ប្រជាជនប៉ាឡេស្ទីនចង់បានយេរូសាឡិមបែកខាងកើតធ្វើជាទីក្រុងរបស់ខ្លួនតែតំបន់មួយនេះដែលត្រួតត្រាដោយអ៊ីស្រាអែលតាំងពីឆ្នាំ1948រហូសប្រាំពីរត្រូវបានអ៊ីស្រាអែលក្រសោបយកផ្ដាច់មុខដែលអង្គការសហប្រជាជាតិច
ដែលមានការប្រឆាំងនឹងការគ្រប់គ្រងរបស់ពេលនេះមានគោលដៅស្វែងរកសេចក្ដីទុកចិត្តឡើងវិញសេចក្ដីទុកចិត្តដែលមហាក្សត្រយកដានីសង្ឃឹមថានឹងជួយបង្កើតឲ្យមានរដ្ឋពីប៉ាឡេស្ទីននិងអ៊ីស្រាអែលរួចក្បែរគ្នាដោយសុខសន្តិភាពនិងដោយយកយេរូសាឡិមបែកកង្កើតធ្វើជាទីក្រុងរបស់ប្រជាជនប៉ាឡេស្ទីន ចំណែកលោកមៃស្ផែនបានរំលឹកពីការសន្យារបស់អាមេរិកក្នុងការបន្តគោរពតួនាទីរបស់យ៉រដានីជាឆ្មាំការពារទីកន្លែងសក្ការៈក៏ដូចជាបានបន្តគ្រប់គ្រងដំណោះស្រាយរដ្ឋពីដែរសូមជម្រាបជូនថាយ៉រដានីនិងអេហ្ស៊ីបដែលលោកមៃផែនបានទៅទស្សនកិច្ចជាប្រទេសអារ៉ាប់តែពីគត់ដែលបានចុះសន្ធិសញ្ញាសន្តិភាពជាមួយអ៊ីស្រាអែលនិងដែលអាចដើរតួនាទីស្នូលនៅក្នុងដំណើរស្វែងរកសន្តិភាពឲ្យអ៊ីស្រាអែលនិងប៉ាឡេស្ទីន ការវាយប្រហារក្នុងសន្តិការលំដាប់អន្តរជាតិនៅប្រទេសអាប់កានីស្ថានគឺបានបណ្តាលឲ្យមានមនុស្សស្លាប់យ៉ាងតិច6នាក់ហើយគឺនៅក្នុងការវាយប្រហារទៅលើសន្តិការលំដាប់ផ្កាយ5អង្គការកងទ័ពនងតាក្នុងទីក្រុងកាប៊ូលនាយកថ្ងៃសៅឆ្លងចូលថ្ងៃអាទិត្យទី21មករាអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកណាស៊ីដានីសបានឲ្យដឹងការទីមិនសិលមិនថាការវាយប្រហារបានបិទបញ្ចប់ហើយកម្លាំងប៉ូលីសសម្លាប់បានជនប្រដាប់អាវុធទាំងអស់ចលនាឧ
ដែលមានការបង្ខំឲ្យបដិសេធការចូលរួមក្នុងប្រទេសមិចសិចមានចំនួនច្រើនលើឆ្នាំណាណាទាំងអស់នេះបើយោងតាមរបាយការណ៍ផ្លូវការមួយដែលចេញផ្សាយនៅថ្ងៃអាទិត្យសិនមិញដែលបង្ហាញថាតាំងពីខែមករាដល់ខែវិច្ឆិកាឆ្នាំ2017មានករណីឃាតកម្មចំនួន 23,353 តាំងពីអាញាធរចាប់ដើមប្រមូលតួលេខអំពើឃាតកម្មកាលពីឆ្នាំ1609កាលសិប7មកឃើញថាមានតែនៅឆ្នាំ2016តែប៉ុណ្ណោះដែលមានចំនួនច្រើនបំផុតគឺចំនួន 22,516 រដ្ឋមន្ត្រីក្រសួងការពារជាតិរួមទាំងរដ្ឋមន្ត្រីក្រសួងការបរទេសបារាំងបានអំពាវនាវការពីថ្ងៃអាទិត្យម្សិលមិញឲ្យទូគីត្រូវតែបញ្ចប់ប្រតិបត្តិការយោធាដែលខ្លួនកំពុងតែធ្វើទៅលើក្រុមគឹកស៊ីរីនៅឯតំបន់ភាគខាងជើងប្រទេសស៊ីរី ថ្នាក់ដឹកនាំបារាំងអះអាងថាប្រតិបត្តិការយោធារបស់ទូគីនឹងបំផ្លាញយុទ្ធនាការបោសសម្អាតក្រុមជីហាតអង្គការរ៉ាឌីស្លាមសមាជិកថាពីថ្ងៃមកហើយដែលទូគីបានបញ្ជូនទ័ពចូលទៅក្នុងភាគខាងជើងស៊ីរីដើម្បីវាយប្រហារលើក្រុមគឹកស៊ីរីក្រុមគឹកស៊ីរីត្រូវរដ្ឋាភិបាលទូគីចាត់ទុកថាជាភេរវៈជន ក៏ប៉ុន្តែសម្រាប់ក្រុមសម្ព័ន្ធមិត្តដឹកនាំដោយសារ៉ាមរិចនិងបារាំងក្រុមគឹកស៊ីរីគឺជាដៃគូរបស់គេហើយបានជួយយ៉ាងច្រើនក្នុងការបោសសម្អាតក្រុមជីហាតអង្គការរ៉ាឌីស្លាមមិនថានៅស៊ីរីនិងនៅអ៊ីរ៉ាក់ម៉ង់ពិសីជួនពរមានលោកស្រីហ្វ្លូរ៉ង់ប៉ាក់លីរដ្ឋមន្ត្រីក្រសួងការពារជាតិបារាំងបានថ្លែងថាទូគីត្រូវទម្លាក់អាវុធដកទ័ពចេញពីស៊ីរីជាបន្ទាន់ ប្រតិបត្តិការយោធាដែលទូគីកំពុងតែធ្វើនឹងបំផ្លាញនៅលទ្ធផលនឹងការប្រឹងប្រែងរបស់កងទ័ពសម្ព័ន្ធមិត្តក្នុងការបោសសម្អាតក្រុមជីហាតអង្គការរ៉ាឌីស្លាមលោកស្រីរដ្ឋមន្ត្រីបាននិយាយចំចំថាលោកប្រធានរបស់ទូគីអេដូវ៉ាន់កំពុងតែវាយខុសគោលដៅហើយសត្រូវរបស់ទូគីគឺក្រុមគឹកនៅក្នុងប្រទេសទូគីមិនមែនក្រុមគឹកនៅក្នុងទឹកដីស៊ីរីទេដោយឡែក
ការពីព្រឹកថ្ងៃអាទិត្យលោកយ៉ាងអ៊ូលេដរីយ៉ងរដ្ឋមន្ត្រីក្រសួងការបរទេសបារាំងបានទូរស័ព្ទទៅកាន់រដ្ឋមន្ត្រីការបរទេសទូគីដើម្បីបញ្ជាក់ប្រាប់ទៅខាងទូគីថាបារាំងកំពុងតាមដានយ៉ាងប្រុងប្រយ័ត្នចំពោះស្ថានភាពនៅតាមបណ្ដោយព្រំដែនរវាងស៊ីរីនិងទូគីក្នុងនាមរដ្ឋាភិបាលបារាំងដែលបានចូលរួមក្នុងក្រុមសម្ព័ន្ធមិត្តអន្តរជាតិដើម្បីប្រយុទ្ធប្រឆាំងនឹងក្រុមជីហាតអង្ការឥស្លាមនោះលោ
ដោយសារតែការបោះឆ្នោតនៅក្នុងប្រទេសសូម៉ាលីដឹងពីក្រសួងការបរទេសបារាំងលោករដ្ឋមន្ត្រីបារាំងក៏បានស្នើសុំទៅអង្គការសហប្រជាជាតិឲ្យបើកការប្រជុំបន្ទាន់មួយស្ដីពីស្ថានភាពលំបាករបស់ប្រជាពលរដ្ឋស្រុតត្រង់នៅក្នុងប្រទេសស៊ីរីដោយសារការបិទខ្សែអធិបតេយ្យថ្មីនេះដែរលោកប្រធានាធិបតីទូគីបាននិយាយគម្រាមថានរណាក៏ដោយឲ្យតែហ៊ានចេញមុខមករិះគន់ឬរារាំងយុទ្ធនាការកងទ័ពរបស់ទូគីនៅភាគខាងជើងស៊ីរីអ្នកនោះ
គឺជាយុទ្ធនាការដើម្បីបុព្វហេតុជាតិរបស់ទូគីគ្មាននរណាមកអាចរារាំងបានទេសូមបញ្ជាក់ថាចាប់តាំងពីរសៀលថ្ងៃសៅរ៍មកទូគីបានបើកប្រតិបត្តិការវាយប្រហារនៅតំបន់អាស្រីនភាគខាងជើងស៊ីរីដោយបានបញ្ជូនរថក្រោះបាញ់កំភ្លើងធំនិងយន្តហោះចម្បាំងជាង70គ្រឿងវាយប្រហារទៅលើមូលដ្ឋានក្រោមការកាន់ការប្រមោះក្រុមគុកស៊ីរី បាតាមកាយដឹងពីក្រុមគុកស៊ីរីមានមនុស្សប្រមាណជា10នាក់បានស្លាប់ក្នុងរយៈពេល2ថ្ងៃនេះចំណែកទូគីវិញគេបានអះអាងថាគេសម្លាប់តែពួកភេរវកម្មតែប៉ុណ្ណោះគូកត់សម្គាល់ដែរថាយុទ្ធនាការនេះប្រកាសជាធ្វើឲ្យទូគីនិងសហរដ្ឋអាមេរិកមើលមុខគ្នាកាន់តែលែងត្រង់ព្រោះថាក្រុមគុកស៊ីរីគឺជាសម្ព័ន្ធមិត្តរបស់អាមេរិកដែលបានជួយប្រយុទ្ធដណ្ដើមដែនដីពីពួកជីហាតអង្ការរដ្ឋអ៊ីស្លាម ជានេះទៅទៀតតំបន់ភាគខាងជើងស៊ីរីស្វែងបាត្រូវរំដោះបានពីដៃក្រុមជីហាតក៏ដោយតែនៅមិនទាន់មានស្ថិរភាពទេដូច្នេះប្រតិបត្តិការរបស់ទូគីនៅពេលនេះនឹងរឹតតែធ្វើឲ្យស្ថានភាពកាន់តែលំបាកកាន់តែចលាចលមានជនភៀសខ្លួនស៊ីរីដល់5នាក់ដោយក្នុងនោះមានទាំងកុមារតូចៗផងបានរងារហូតដល់កកស្លាប់ខណៈពេលកំពុងព្យាយាមឆ្លងព្រំដែនតាមតំបន់ភ្នំចូលនៅទៅក្នុងប្រទេសលីបាណុនសាកសពចំនួន13ត្រូវបានគេរកឃើញកាលពីថ្ងៃសុក
ដោយភួរកសត្រីជនជាតិអាឡម៉ង់ម្នាក់ដែលមានដើមកំណើតម៉ូរ៉ូកូបន្ទាប់ពីរកឃើញថានាងមានជាប់ពាក់ព័ន្ធទៅនឹងក្រុមអង្គការរដ្ឋអ៊ីស្លាមជីហាតអ្នកនាំពាក្យតុលាការបានដឹងថានាងត្រូវបានចាប់ប្រកាន់ពីបទគាំទ្រផ្នែកសម្ភារៈនិងជួយជ្រោមជ្រែងដល់ក្រុមភេរវៈជនដើម្បីបង្កអំពើឧក្រិដ្ឋកម្ម គូជីវិតជនថាកាលពីខែកញ្ញាឆ្នាំ2017កន្លងទៅតុលាការអ៊ីរ៉ាក់ក៏ធ្លាប់បានកាត់ទោសប្រហារជីវិតដោយព្យួរក៏បរិសុទ្ធជនជាតិរុស្ស៊ីម្នាក់បន្ទាប់ពីរកឃើញថាមានប្រព្រឹត្តបទល្មើសជាមួយនឹងអង្គការរដ្ឋអ៊ីស្លាម នៅក្នុងប្រទេសបារាំងលោកនាយករដ្ឋមន្ត្រីអឺដូអាតហ្វីលីបបានប្រកាសឲ្យដឹងកាលពីថ្ងៃសៅរ៍ថាបារាំងបានដកបេក្ខភាពចេញពីក្រុមប្រទេសប្រជែងរៀបចំការតាំងពិព័រណ៍សកលនៅឆ្នាំ2023ព័ត៌មានមួយនេះទើបតែត្រូវបានទម្លាក់ឲ្យដឹងដោយកាសែតនៅថ្ងៃអាទិត្យម្សិលមិញ យុសមិនចាប់ព័ត៌មានអន្តរជាតិពីឧបទ្វីបកូរ៉េបន្ទាប់ពីអេសអញរេរៃប្រមាណថ្ងៃមុននេះទីបំផុតទៅកូរ៉េខាងជើងបានសម្រេចបញ្ជូនគណៈប្រតិភូពិសេសមួយឲ្យធ្វើដំណើរទៅដល់កូរ៉េខាងត្បូងដើម្បីត្រួតពិនិត្យទីតាំងសម្ដែងសិល្បៈនិងការប្រកួតកីឡាអូឡាំពិករដូវរងាក្រៅប្រតិភូពិសេសនេះដឹកនាំដោយតារាចម្រៀងប្រជាប្រិយរបស់កូរ៉េខាងជើងគឺនានយ៉ុងសុនវុលដែលត្រូវពិធីចាំអារម្មណ៍លើកឡើងថាគឺជាអតីតស្រីកំណាន់
័យនេះគឺជារឿងកម្រណាស់ហើយឱកាសនេះត្រូវបានរដ្ឋាភិបាលកូរ៉េខាងត្បូងរៀបចំបំផុសបំផុលព្រោះវាគឺជានិមិត្តរូបបង្ហាញពីសញ្ញាណនៃមិត្តភាពការរាប់រកគ្នាវិញរវាងបងប្អូនប្រទេសកូរ៉េទាំងពីរวิชูบารัง RFI พนมปิง92เมกะเฮิรตซ์ซิมรีบ92เมกะเฮิรตซ์บัดดำบองกรุงพระเศียรนุนังกำปงจาม 94.5 เมกะเฮิรตซ์ប្រិមត្តជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានតាមដានស្ដាប់ជាមួយនឹងនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលអឹងបន្ថនរៀបចំសេចក្តីរាយការណ៍អំពីអ្នកវិភាគថាការបញ្ចូលមន្ត្រីតុលាការទៅក្នុងបកប្រជាជនកម្ពុជាបង្ហាញច្បាស់ថាតុលាការមិនឯករាជ្យបន្ទាប់មកគឺជានីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកដែលបូលីនដាវីតសូមលើកឡើងអំពីសារ៉ាអាមេរិកបរិច្ចាគប្រាក់តែ60លានដុល្លារប៉ុណ្ណោះដល់ទីភ្នាក់ងារអង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួនប៉ាឡេស្ទីន
បន្តមកទៀតគឺជានីតិទេសនាសាព័ត៌មានដែលនៅក្នុងថ្ងៃនេះរៀបចំជូនដោយវ៉ាសំណប់និងចុងបញ្ចប់គឺជានីតិបទយូកាដែលសឹងភិរៈនិយាយអំពីពិព័រណ៍កាហ្វេដែលតាំងបង្ហាញរបស់ប្រើប្រាស់ក្នុងសម័យសង្គមរាស្ត្រនិយមឲ្យយុវជនស្គាល់ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃលទ្ធផលនៃការធ្វើសមាជិកសាមញ្ញរបស់គណៈបកប្រជាជនកម្ពុជាដែលបានបញ្ចប់ការពីម្សិលមិញគឺបានសម្រេចដាក់បញ្ចូលបញ្ជីឈ្មោះសមាជិកថ្មីចំនួន342នាក់ទៅក្នុងគណៈកម្មាធិការកណ្ដាលរបស់គណៈបកប៉ុន្តែអ្វីដែលគេចាប់អារម្មណ៍នោះគឺមានមន្ត្រីសំខាន់របស់តុលាការដែលរដ្ឋធម្មនុញ្ញកំណត់ថាត្រូវតែជាស្ថាប័នឯករាជ្យនោះក៏ត្រូវបានដាក់បញ្ចូលទៅក្នុងបញ្ជីគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាផងដែរក្រុមអ្នកវិភាគយល់ថាតុលាការកម្ពុជាដែលរងការរិះគន់ថាមិនឯករាជ្យនោះត្រូវបានបង្ហាញឲ្យឃើញយ៉ាងច្បាស់នៅពេលនេះសំស្ថាបសេក្រារីការរៀបចំជូនដោយអឹងបន្ថនមន្ត្រីតុលាការសំខាន់ដែលត្រូវបានដាក់បញ្ចូលទៅក្នុងគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជាទាំងនោះរួមមានលោកជីវកេងចៅក្រមនិងជាអនុប្រធានតុលាការកំពូលលោកស្រីជាលៀងអគ្គព្រះរាជអាជ្ញាតុលាការកំពូលនិងលោកគីតិចជាមេធាវីការពាររដ្ឋាភិបាលមន្ត្រីទាំង3គឺសុទ្ធសឹងជាអ្នកពាក់ព័ន្ធនឹងការរំលាយគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017កន្លងទៅនេះការដាក់បញ្ចូលមន្ត្រីតុលាការទៅក្នុងគណៈបក្សកណ្ដាលអំណាចនេះធ្វើឲ្យអ្នកវិភាគមានការចាប់អារម្មណ៍លោកបណ្ឌិតមាសនីនេះវាជាបកប្រធមមួយដែលយើងឃើញតាំងពីមុនមកហ្នឹងមិនមែនត្រឹមតែរឿងការបញ្ចូលតុលាការតែក្នុងគណៈកម្មការកណ្ដាលទេណាយើងឃើញដូចជាកាលដែលមានអង្គហ៊ុនសាមកលើសមាជិកសភាគណៈបក្សសង្គ្រោះជាតិហើយទីចំបំផុតអ្នកដែលប្រព្រឹត្តនឹងបានត្រូវទទួលនៅការលើកនៅការរំដំណាក់សាទទួលរំដំណាក់សាខាទៀតណាបាទជាមួយគ្នានេះលោកបណ្ឌិតឡៅមង្ហៃអ្នកវិភាគនយោបាយក៏យល់ឃើញប្រហាក់ប្រហែលគ្នានេះដែរនេះក៏បញ្ជាក់ថែមទៀតថាចៅក្រមប្រញ្ញាហើយនឹងតុលាការប្រព័ន្ធតុលាការមិនឯករាជ្យទេបាទដោយសារអីបាទមិនឯករាជ្យដូចតែមានចៃនៅក្នុងតែរដ្ឋធម្មនុញ្ញទេបាទលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបាទការចាប់អារម្មណ៍ជាការត្រឹមត្រូវហើយក៏ប៉ុន្តែខ្ញុំយល់ថាទោះបីគាត់ជាចៅក្រមឬមួយក៏ជាបរិយអញ្ញាក៏មិនបានបិទបាត់សិទ្ធិពលរដ្ឋរបស់គាត់នៅក្នុងបញ្ហាដែលចូលជាសមាជិកគណៈបកនយោបាយណាមួយដែរក៏ប៉ុន្តែបញ្ហាសំខាន់គឺត្រូវអនុវត្តឲ្យត្រូវតាមទូនាទីភារកិច្ចនៅក្នុងពេលម៉ោងណាដែលបានកំណត់នៅក្នុងគោលការណ៍ច្បាប់ដែលបានចែងបាទលោកបណ្ឌិតមាសនេះបន្តថាទាំងការបញ្ចូលនៅសមាជិករបស់តុលាការឲ្យចូលទៅក្នុងសជាសមាជិកកណ្ដាលរបស់គណៈបកនេះវានឹងធ្វើឲ្យគេហៅថាទំនុកចិត្តរបស់សាធារណជនទៅលើប្រព័ន្ធយុតិធម៌នឹងកាន់តែធ្លាក់ថែមទៀតណាដោយសារតែយើងកំពុងតែមានការរិះគន់ថាប្រព័ន្ធតុលាការនឹងមិនបានបំពេញតួនាទីឯករាជ្យរបស់ខ្លួនហ្នឹងអញ្ចឹងប្រកាសថាយកពួកអ្នកដែលធ្វើការនៅក្នុងតុលាការនឹងហើយសិតទៅជាមន្ត្រីតុលាការដែលធ្លាប់ពាក់ព័ន្ធនៅក្នុងបណ្ដឹងរបស់សង្គមជាតិរហូតដល់ជាតិរកការរំលាយសង្គមជាតិបាទដូច្នេះអានឹងវាអាចនឹងធ្វើឲ្យពលរដ្ឋគេគិតថារឿងដែលកើតមានឡើងពីមុនមកក្នុងរឿងសង្គមជាតិវាជារឿងនយោបាយបាទហើយតុលាការហ្នឹងបាទព្រោះអ្នកនយោបាយយកមកប្រើហ្នឹងបានគេមានការតម្លើងបញ្ចូលអ្នកនឹងឯងឲ្យទៅជាសមាជិកគណៈចិត្តស្រីឬសមាជិកគណៈកម្មការកណ្ដាលណាលោកជិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌បាទដូចជាមិនមានពាក់ព័ន្ធនៃទៅនឹងការរំលាយបាទសង្គមជាតិក៏មិនដូចនេះគឺបាយទៅលើស្នាដៃសកម្មភាពបកកនៅប្រសិទ្ធិការងារដែលគាត់អនុវត្តនៅពេលកន្លងមកណាបាទបាទហ្នឹងគឺជាគេពិចារណាទៅលើស្នាដៃទៅលើសកម្មភាពនៅប្រសិទ្ធិការងារជាជាតិមិនមានពាក់ព័ន្ធទៅនឹងរឿងគណៈបក្សប្រជាជនទៅទេបាទលោកសុខអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានការពារចំពោះការដាក់បញ្ចូលសមាជិកមន្ត្រីតុលាការទៅក្នុងបញ្ជីគណៈបកប្រជាជនកម្ពុជាមិនមែនយ៉ាងដូច្នោះទេបាទបញ្ហាសម្រាប់រំលាយអតីតគណៈបកប្រឆាំងដោយតុលាការកំពូលនេះគឺមិនមែនអាស្រ័យទៅដោយឆន្ទានុសិទ្ធិឬមួយចុះជាសិទ្ធិសម្រាប់អត្តនោម័តរបស់មន្ត្រីរបស់តុលាការទេបញ្ហាសំខាន់វាផ្អែកទៅលើពីរដ្ឋធម្មនុញ្ញដែលកើតចេញពីទង្វើល្មើសច្បាប់របស់ក្រមមេដឹកនាំរបស់គណៈបកសង្គ្រោះជាតិនឹងតែម្ដងបាទប៉ុន្តែលោកបណ្ឌិតឡៅបង្ហៃបន្តថាទី1គឺអាចមក
ียบเทียบจะรับทำไปเยอะคือตลาดการต่อไอเกลียไอเนกาไปใจกันนายนั้นมีอัตเนกาไปใจนะตลาดการรอไอเกลียอย่างเงี้ยหนึ่งหายบางทีตรงมาคือสาตลาดการเชียร์สโนว์ในดีเจรัตปปอนฉบับเนื้อประเทศเสรีคอมพิวติกนี้นะคือให้บุกเนื้อที่ตลาดการนั่นคืออันนั้นกาปีสุดเสรีเทียบประปอนเชียร์บรอดให้ฉบับต้องต่อเนื้อบุกเนื้อที่ว่ากาปีสุดเสรีเทียบประปอนเชียร์บรอดได้รู้นั่นคือตลาดการและอย่างได้กาปีสุดเสรีเทียบประปอนเชียร์บรอดบ้านมันไอ้ต่อเนื้อได้ยุติธรรมบ้านเด็กในกรมสุขุมលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌ពីទី1គឺច្បាប់តាមហាមទេណាបានន័យថាមន្ត្រីខាងវិស័យយុតិធម៌គាត់នៅតែមានសិទ្ធិសេរីភាពផ្នែកនយោបាយចឹងដែរស្មានថាគាត់អាចចូលជាទីផ្នែកនយោបាយជាមួយនឹងគណៈបកណាក៏បានដែរតែសំខាន់ឯករាជ្យនេះគឺឯករាជ្យវិជ្ជាជីវៈរបស់គាត់ទេណាពេលគាត់បំពេញការងាររបស់គាត់នេះគឺឯករាជ្យគេថាមិនចេះតាមបញ្ញត្តិច្បាប់ចំណុចបង្ហាញរបស់គាត់ណាក៏មិនទូឲ្យបំពេញទៅលើបំពេញច្បាប់ដោយរងអតិពលណាមួយថាតែបើសិនជាគាត់បំពេញច្បាប់ដោយរងអតិពលណាមួយអានេះគឺជាការជ្រៀតជ្រែកទៅលើអំណាចតុលាការណាលោកបណ្ឌិតមេនីយល់ថាការបញ្ចូលមន្ត្រីតុលាការទៅក្នុងគណៈបកកណ្ដាលអំណាចអាចធ្វើឲ្យមានការបែងចែកគ្នាជាពីររវាងមន្ត្រីតុលាការឯករាជ្យនិងមន្ត្រីតុលាការរបស់បកបាទអានេះវាមានការបែងចែកដែរបែងចែកគ្នាអំពីមន្ត្រីយុតិធម៌ដែលឯករាជ្យហើយនិងមន្ត្រីយុតិធម៌ដែលបម្រើបកបាទនេះគឺបង្ហាញឃើញច្បាស់ចឹងបាទហើយវាមិនមែនត្រឹមតែធ្វើឲ្យមានផលប៉ះពាល់ទៅលើយើងថាថាទៅលើមិនមែនជាកិត្តិយសទេអាចថាទៅលើទួនាទីឯករាជ្យរបស់តុលាការហើយក៏វាមានការបែងចែករវាងមន្ត្រីតុលាការឯករាជ្យហើយនិងមន្ត្រីតុលាការរបស់គណៈបកក៏ប៉ុន្តែលោកសុខអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបកស្រាយខ្ញុំយល់ថាមិនមែនត្រឹមតែជួមន្ត្រីតុលាការទេគឺថាមន្ត្រីនគរបាលក៏មានមួយចំនួនមន្ត្រីខាងយោធាក៏មានមួយចំនួនអញ្ចឹងនេះខ្ញុំយល់ទោះបីធ្វើយោធាទោះបីធ្វើជាមន្ត្រីតុលាការក៏ដោយក៏នៅតែបងប្អូនរក្សាបាននូវសិទ្ធិពលរដ្ឋឲ្យមានចែងនៅក្នុងរដ្ឋធម្មនុញ្ញដែរបញ្ញាសំខាន់មិនមានខុសអីទេគឺថាឲ្យតែក្នុងប្រនបត្តិការការងារគោរពនៅគោលការណ៍ដែលមានចែងនៅក្នុងច្បាប់ក៏ដូចជាក្រមសីលធម៌នីតិវិធីដែលបានកំណត់ជាធរមានអានឹងអត់មានបញ្ហាអីទេបាទប៉ុន្តែលោកមនិតឡៅបង្ហៃបានលើកឡើងអំពីរបាយការណ៍របស់អ្នករាយការណ៍ពិសេសផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅកម្ពុជាដែលបានវាយតម្លៃអំពីប្រព័ន្ធយុតិធធម៌នេះពេលកន្លងទៅតាមឆ្នាំ2014អ្នករាយការណ៍ពិសេសស្ដីពីសិទ្ធិមនុស្សនៅប្រទេសកម្ពុជាលោកសាស្ត្រាចារ្យបណ្ឌិតសូរិយាសុភិឌីលោកបានចាត់និយាយថាតុលាការត្រូវបានប្រើប្រាស់ជាឧបករណ៍របស់គឺរដ្ឋាភិបាលបាទលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធម៌ទោះបីគាត់ជាមន្ត្រីបកជួនរបស់បាក៏ដោយក៏មិនតែគាត់បំពេញការងារវិជ្ជាជីវៈនៅក្នុងស្ថាប័ននោះគាត់ត្រូវគោរពទៅតាមបទបញ្ញត្តិរបស់ស្ថាប័នណាឥឡូវបើសិនជាគាត់ជាចាស់ក្រុមជាបញ្ញត្តិគាត់ត្រូវគោរពតាមបញ្ញត្តិច្បាប់មួយចំនួនដែលគ្រប់គ្រងដំណើរការសិទ្ធិរបស់តុលាការរួមមានច្បាប់ស្តីពីអង្គការចាត់តាំងតុលាការច្បាប់លក្ខន្តិកៈចាស់ក្រុមបញ្ញាជាដើមណាហើយក្នុងការសម្ដែងចក្រីហ្នឹងគឺថាត្រូវធ្វើការសម្ដែងចក្រីដោយឯករាជ្យឯករាជ្យនេះមិនមែនបានន័យថាគាត់មិនអាចចូលបាក់ណាបានទេព្រោះតែការសម្ដែងចក្រីអាចទៅលើច្បាប់ជាមូលដ្ឋានចាត់តាំងឯករាជ្យបាទនៅពេលដែលតុលាការមិនឯករាជ្យនោះពលរដ្ឋនឹងអស់ជំនឿលើប្រព័ន្ធយុតិធម៌នេះជាការយល់ឃើញរបស់លោកឡៅមង្ហៃនៅសង្គមដែលមានដែលយុតិធម៌អញ្ចឹងគឺសង្គមនោះគឺអត់រឹងមាំទេហើយក្នុងប្រវត្តិសាស្ត្រគេឃើញអាចតែរលាយគឺអាចតែត្រូវបានប្រទេសជាតិខាងនៃខាងទៀតគឺគេមកដែលរំលោភបាទឈានទៀតហើយគេទួតាតែបាទក៏ប៉ុន្តែលោកសុខអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបកស្រាយបញ្ហាសំខាន់គឺมันផ្អែកទៅលើការចោទប្រកាន់ថាគណៈបកប្រជាជនឬរដ្ឋាភិបាលធ្វើទុកបុកម្នេញដល់អតីតបកប្រឆាំងទេបញ្ហាសំខាន់ថាតើបកប្រឆាំងនឹងបានប្រព្រឹត្តលើមើលច្បាប់ឬអត់ហើយខ្ញុំយល់ថាបើសិនណាជាគណៈបកប្រឆាំងឬមន្ត្រីដឹកនាំរងគណៈបកប្រឆាំងគ្មានប្រព្រឹត្តអំពើល្មើសច្បាប់ណាមួយទេក៏តុលាការមិនមានហេតុផលណាឬមួយក៏នីតិវិធីណាដើម្បីចាប់កំហុសទៅលើគណៈបកប្រឆាំងក៏ដូចជាស្ថានដឹកនាំគណៈបកប្រឆាំងដែរអញ្ចឹងយើងត្រូវយល់ថានេះកាត់ឡើងជាអន្តរនោម័តនៃអង្គើប្រព្រឹត្តល្មើសច្បាប់របស់ក្រុមមេដឹកនាំគណៈបកប្រឆាំងអតីតគណៈបកប្រឆាំងនិងគឺគណៈបកប្រឆាំងតែម្ដងបាទបាទប៉ុន្តែលោកមនិតឡៅបង្ហាយបន្តថានេះជាការរំលោភសិទ្ធិដាច់ខាតមួយរបស់មនុស្សទាំងឡាយដែលរស់នៅក្នុងប្រទេសកម្ពុជាបាទ
ស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង AFE នៅក្នុងគេហទំព័រ www.khmer.ofi.fo ឬជាភាសាបារាំង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូបីយោទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រូបីយោទិកជាផលិតផលពេទ្យអំនិងខាន់វីរ៉ែលហើយចែកចាយដោយក្រុមហ៊ុន DKSH សាកលវិទ្យាល័យអាកាដេមីកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សានៅ CUS សិនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាត់នៅមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ 018 និង 011 ក្រុមហ៊ុនមីក្រូហិរញ្ញវត្ថុ LOLC មានផ្ដល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះជាពិសេសអតិថិជនប្រាក់កម្ចីរបស់ LOLC ទាំងអស់អាចបង់ប្រាក់កម្ចីតាមរយៈភ្នាក់ងារវិញឬ True Money ដោយមិនអស់កម្រៃសេវាទេ វិទ្យាស្ថានអន្តរជាតិ American AII បណ្ដុះបណ្ដាលស្នាក់ភាសាអង់គ្លេសចិននិងកុំព្យូទ័រគ្រប់កម្រិត AII ជាមីគីនាំកូនលោកអ្នកទៅកាន់អនាគតដ៏ភ្លឺស្វាងនិងម៉ាស៊ីនទឹកក្តៅម៉ាឌីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក កាលពីថ្ងៃអង្គារទី 16 ខែមករាកន្លងទៅនេះសារ៉ាប់រ៉េកបានចេញសេចក្តីសម្រេចបរិច្ចាគទឹកប្រាក់តែចំនួន 60 លានដុល្លារតែប៉ុណ្ណោះដល់ទីភ្នាក់ងារអង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួនប៉ាឡេស្ទីន ហើយសារ៉ាប់រ៉េកបានសម្រេចបង្កកទឹកប្រាក់បដិភាគមួយផ្នែកទៀតចំនួន 65 លានដុល្លារនេះគឺជាការគម្រាមកំហែងដល់ប្រយោលរបស់សារ៉ាប់រ៉េកដើម្បីបង្ខំឲ្យភៀសខ្លួនប៉ាឡេស្ទីនវិលមករកតុកចរចាសន្តិភាពជាមួយអ៊ីស្រាអែល ការកាត់បន្ថយចំនួនអាមេរិកនេះកំពុងតែធ្វើឲ្យទីភ្នាក់ងារអង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួនប៉ាឡេស្ទីនធ្លាក់ទៅក្នុងវិបត្តិខ្វះថវិកាពុំដែលធ្លាប់មានក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនសូមស្ដាប់បានអន្តរាគមន៍រៀបចំជូនដោយបូលីនដាវីនសារ៉ារិចជាប្រទេសថ្នាក់លំដាប់ទី1ដែលបានបរិច្ចាគទឹកប្រាក់ដល់ចារណសុខសន្ធប់ដល់ទីភ្នាក់ងារអង្គការសហប្រជាជាតិមួយនេះតាមរយៈលិខិតផ្លូវការមួយប្រ
ទីក្រុងអង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួនប៉ាឡេស្ទីននៅតំបន់ដាមូពីតាមពិតទៅទឹកដីសាឡាមរីក្រុមបរិច្ចាគឺមានចំនួន 123 អ្នកទីភ្នាក់ងារនេះគឺសម្រាប់រយៈពេលម្ដងអាសន្នតែប៉ុណ្ណោះបេសកកម្មទីភ្នាក់ងារនេះគឺក្រោយចំនួនគ្រប់គ្រងជីវភាពដល់ការរស់នៅរបស់ជនជាតិប៉ាឡេស្ទីនដែលបានធ្វើបម្លាស់ទីកន្លែងរស់នៅដោយសារតែសង្គ្រាមកាលពីឆ្នាំ1973នេះកំពុងរដូវតាមជំរំជនភៀសខ្លួនរីប៉ៃក្នុងប្រទេសយ៉ូដានីតំបន់ស៊ីយ៉ូដានីដែនដីហ្គាហ្សាប្រទេសលីប៊ង់និងប្រទេសស៊ីរីកាលពីខែធ្នូឆ្នាំ 2020មហាសន្និបាតអង្គការសហប្រជាជាតិបានបន្តណាត់ទីភ្នាក់ងារនេះរយៈពេល3ឆ្នាំបន្ថែមទៀតពូគឺរដ្ឋដល់ខែមិថុនាឆ្នាំ2020សព្វថ្ងៃនេះទីភ្នាក់ងារនេះទទួលបន្ទុកផ្ដល់ជំនួយដល់ជនភៀសខ្លួនប៉ាឡេស្ទីននិងកូនចៅចំណងក្រោយរបស់ជនភៀសខ្លួនទាំងនោះតាមរយៈការអប់រំមូលដ្ឋានសេវាសុខភាពនិងចំណីអាហារប្រចាំថ្ងៃចាប់តាំងពីទីភ្នាក់ងារនេះត្រូវបានបង្កើតឡើងកាលពីឆ្នាំ1968ឡើងដល់ហើយឥឡូវនេះការកាត់បន្ថ
ប្រធានាធិបតីបារាំងអេរីហ្វីភ្នំពេញកៅសិពីមេហ្គាហឺតសៀមរាបទំនាក់ទំនងនេះបានថាតរោគភាពតានតឹង
ចាប់តាំងពីសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកត្រាំបានប្រកាសកាលពីខែធ្នូឆ្នាំ2007ដែលបានទទួលស្គាល់ជាឯកតោភាគហ៊ីថាទីក្រុងយេរូសាឡឹមគឺជារដ្ឋធានីរបស់ប្រទេសអ៊ីស្រាអែលលើកពីនេះទំនាក់ទំនងនេះក៏បានដាំក្បាលចុះកាន់តែជ្រៅថែមទៀតខណៈពេលដែលលោកម៉ាមូអាបាសប្រធានអាជ្ញាធរប៉ាឡេស្ទីនបានប្រកាសបដិសេធចំពោះតួយកសហរដ្ឋអាមេរិកធ្វើជាអ្នកសម្របសម្រួលក្នុងការដោះស្រាយចំនួនអ៊ីស្រាអែលប
ទឹកប្រាក់បដិភិរបស់អាមេរិកតំណាងឲ្យ30%នៃថវិកាសរុបរបស់ទីភ្នាក់ងារនេះឥឡូវនេះដល់ពេលដែលត្រូវផ្លាស់ប្តូរពីរបៀបដល់ថវិកាដល់ទីភ្នាក់ងារនេះហើយហើយសារ៉ាមវិកពុំអាចទ្រាំទ្រទទួលអំណាចតំណែងឯបានទេការកាត់បន្ថយចំនួននេះគឺមិនខុសពីការកាត់បន្ថយទឹកប្រាក់ដែលរដ្ឋាភិបាលអាមេរិក បានកាត់ទៅដល់អង្គការសហប្រជាជាតិផងដែរដើម្បីទទួលបានថវិកា1.7ទៀតចំនួន60%ដុល្លារពីភ្នាក់ងារនេះចាំបាច់ត្រូវធ្វើកំណែទម្រង់ស៊ីជំរឿកាលពីឆ្នាំ2006មានប្រទេសនិងអង្គការមនុស្សធម៌ចំនួនជាង100បានបរិច្ចាគទឹកប្រាក់ដល់ទីភ្នាក់ងារនេះជាសរុបទីភ្នាក់ងារនេះបានទទួលប្រាក់បរិច្ចាគចំនួន 1.2 ពាន់ដុល្លារសម្រាប់ទ្រទ្រង់កម្មវិធីរបស់ខ្លួនក្រៅពីបណ្ដាប្រទេសអភិវឌ្ឍន៍មានអង្គការអន្តរជាតិទីភ្នាក់ងារជា
านกเวสสำหรับจนเปียคลุนมาสำแดงการสอบสลายท่าการกัดได้จำนวนทวีการบาสลามเล็กนี้นั่งบังกอเป็นพาริบะอย่างทนเถ้าโดยจนเปียคลุนปาเลสตินในตะวันมาชมบุปีในช่วงสุดในประกาศปอนเวียนมุ้ยลูกเจ้ากระหันบุลประเทศติดอย่างเงี้ยสหประชาชาติสำหรับจนเปียคลุนปาเลสตินบานทลายท่าซึ่งในพูดมารำจากพวกของบาคาทวีการสับโพสการลางไฮไฮติดอย่างเงี้ยสนาอัลประเทศที่สมาชิกองการสหประชาชาติอย่างไรโจรูปนาวิทยาตินดำเนินบังคับการฝากคาทวีการนี้สมมติจะท่าการไปชมปีปอนด์ดับรัมปีสำหรับรัฐบาลพวกเราทวีการจำนวนไม่ร้อยห้าสิบเดือนดอลลาร์เราติดจากเงียสัตว์ประจิตมวยนี่แต่ปัตย์มาตามโกกาจำนวนตกระบอกจะเราติดจากเงียนี่คือตาตัดเทียโจรุ่งปีประเทศจีสมาชิกระบอกองการสัตว์ประจิตไต่ปนนอกวิชุกบารังเอฟอีจิตธรรมระพิษาสายมุดง่ายดับใบเมาส์ปีเมาส์ปรำปีปรักดอลเมาส์ปรำใบหยุดโดยมีการวิธีปวนมีใบเมาส์ครึ่งมุดง่ายคือเปลี่ยนปรักปีเมาส์ปรำปีดอลเมาส์ปรำใบไทโรซิลปีเมาส์มุ้ยดอลเมาส์ปีเปลี่ยนยุบปีเมาส์ปรำปีดอลเมาส์ปรำใบส้มคอมเพล็กซ์บัสรับวิชุกบารังเอฟอีเก้าสิบปีเมกะเฮิร์ตเนื้อพนมเป็นหนึ่งซีมเรียบเก้าสิบบุญเช็ดปรำเมกะเฮิร์ตเนื้อบัดดับบ้องกรองประสัยฮันนุนั่งกงปงจามสำหรับวิชุกบารังดับใบสกอลปีพุกโลกกันได้ใช่ไหมนั่งดับใบตัวตู้จำเห็นดังเทศนาสาปรมีนตาอัตบอดสาปรมีนในบ้านบอกปมเจนไซในขนมประเทศกัมพูชีในทั้งไงจันตีมาภายปีมกราชนำปีปอนดับประมัยนี้บ้านจับอารมณ์ตะเลอประเทศกาไว้คลาสสมันเช่นลงในเลี้ยงสดับกาทัติบายหรือบอกว่าสนับปรามเจนปีกระสายพนมเป็นโป้กระสายปีพิศามุ่ยนี้บ้านดัชนองจึงหรือสำคัญในเลยตมบอมกในไทยนิทามหาสันนิบาตปะประยุจุนบันทามสมาชิกคณะกรรมการกันดาดาวเตอร์ปราบใบร้อยหกสปรามรุกดำใบเลือกกมพูสมัติพิบดักนอมปะมาตามกระสายปีพิศานี้มหาสันนิบาตคณะปะประยุจุนการบุญเชี่ยได้บานบัดบรรจบเตอร์การพิธามสามัญบานบอชนอตบำเพ็ญบันทามในสมาชิกคณะกรรมการกันดาจำนวนใบร้อยสายสปีรุกได้บานเพื่อเอาสบ้ามาสิ้นดักนอมในยุบบ้านบอกปะกันอำนาจมวยนี้มีจำนวนดอเตอร์ประมาณ365รูปพนมเปญปอกบาดสังสำได้ระบาดโลกซอกไอซานเนี่ยน้องเปี้ยคณะปะประชาชนกัมพูชีได้บานทลายเปรียบทิธานี่คือจิกาจะบรรจุจินไม่ดำใบจมรุ่ยกาสตากาโกสังนังกาอภิวัตหรือกรุ๊ปวิสัยนังกาเปี้ยมิตรภูมิโยกตามสกเรสมรัฐในมหาสนิบาตได้บานในดังท้ามหาสนิบาตปีมสมัยนี้บานสมรัฐกายสมรุ่งรัชนาสมปนในคณะกรรมติกากันดาจำนวนปรามรอยสายสปรามรุกดอลปรามใบร้อยหกสปรามรุกดาวิบานลบชมุสมาจะคณะกรรมาธิการกันดาลได้ตรวจตู้มรณะพิบจำนวนมาเพิ่มปีรุกนางบอชนอตบำเพ็ญบันทายจำนวนใบร้อยสั้นสปีรุกพรมเป็นป้อบานสร้างสำได้ระบอลลูกพูลแชมเบอร์ศาสตราจารย์นักสกาวเชียร์ลายมุ้ยในประเทศไทยได้บันทายท้านี่คือจิกาบรรทบบุปผสมจำบัดดำใบอมีนพิษสมอตรังจมพัวลุ่นอยู่รับมันไตรหุ่นแสนศาสตราจารย์รุ่นนี้บานบรรทบท้าวิคือจีกันไล่สำหรับดอรุ่มวอนดอนเนตได้ทั่วการเงียสักกรรมคอนโทรดำใบอ้อยประจิบปรดกรรมวิจิตรตุ้ยกรุบเติมตามคณะปะนึ่งรถทับิบาล
ចំណែកលោកអ៊ូវរៈអ្នកអធិប្បាយនយោបាយបានប្រាប់កសែតភ្នំពេញបរិថាគណៈដែលសារៈសំខាន់នៃគណៈកម្មាធិការកណ្ដាលធ្លាក់ចុះគណៈកម្មាធិការអចិន្ត្រៃយ៍គឺជាគណៈកម្មាធិការដែលរក្សាការតាមដាន ในวิพีรุกนี้บานทลายบรรทอปรับพรมเป็นปอดท้าเนื้อปีใบชนามขามกติดนี้โกนเพราะนังโกนใส่ระบบปุกี้นังเต้าบานดำลางคณะอย่างเรือนจะน่ากระด้อยพรมเป็นปอดบานสร้างสำเร็จระบบลูกศกตูดประเทศอังกฤษบรรดาสภีกัมพูชีได้เต้าบานเชื่อตั้งบันไทม์โจเตอร์น้องคณะกรรมการดาแดนุบานไทยทานี่คือเจียบันตุกดำใบบ่มเป็นการงี้จุนปะนังจุ่มประจีจุนก็โดยเจียประจีจีนี่บัตรการจบสายระบบกระแสพรมเป็นปอดคณะได้กระแสขมายไทม์ไอหนอเว้งก็บานจบสายปีประเทศอังกฤษนี้เพื่อเจริญสำคัญประจำให้
ហ៊ុនសែនប្រធានគណៈបកនិងលោកហេងសំរិនប្រធានកិត្តិយសជាមួយនឹងចំណងជើងជាភាសាអង់គ្លេសថាCPP United Behind ហ៊ុនសែនដែលមានន័យថាមហាសន្និបាតគណៈបកប្រជាជនកម្ពុជាពីសម្ញបានបង្ហាញពីការរួបរួមគ្នានៅពីក្រោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខណៈដែលមហាសន្និបាតវិសាមញ្ញតំណាងទូតយ៉ាងប្រទេសពីសម្ញនេះក៏បានបន្តប្រកាសគាំទ្រលោកហ៊ុនសែនជាបេក្ខជននាយករដ្ឋមន្ត្រីនៅក្នុងការបោះឆ្នោតនាខែកក្កដាខាងមុខនេះ ចំណែកកសែតកោះសន្តិភាពមិនបានចុះផ្សាយរឿងនេះជាប្រធានរឿងសំខាន់ដោយកសែតទាំងពីរខាងលើកនោះទីរឿងសំខាន់របស់កោះសន្តិភាពនៅថ្ងៃនេះករណីផ្ទុះអាវុធជាច្រើនគ្រាប់នៅពេលបង្ក្រាបសង្វៀនមកជុលមន់ត្រូវបុរសម្នាក់ដែលមិនដឹងរឿងសោះស្លាប់ចោលប្រពន្ធនិងកូនរឿងនេះបានកើតឡើងនៅជាទីក្រុងភ្នំពេញដោយសារតែកងនគរបាលអន្តរាគមន៍នៅក្នុងខណ្ឌពោធិ៍សែនជ័យបានបើកប្រតិបត្តិការគួរឲ្យភ្ញាក់ផ្អើលមួយក្នុងការបង្ក្
ជាភាសាអង់គ្លេសនៅថ្ងៃនេះដែរយើងមកបញ្ចប់នីតិទេសនាសារព័ត៌មានរបស់យើងនៅថ្ងៃនេះដោយវិលទៅអង្គការសាធភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរវិញក្រៅពីប្រធានរឿងគណៈបកកណ្ដាលអំណាចភ្នំពេញប៉ុស្តិ៍ក៏បានឆ្លៀតចប់ផ្សាយពីប្រធានរឿងនយោបាយថាលោកកឹមសុខាប្រកាសមិនចូលរួមចលនាសង្គ្រោះជាតិដែលប្រកាសបង្កើតឡើងដោយអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីនោះទេ ចំណែកប្រធានរឿងដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួបសំណេះសំណាលជាមួយក្រុមអ្នកកសែតជាង2000នាក់នៅទីក្រុងភ្នំពេញក៏ជាប្រធានរឿងសំខាន់នៃកសែតខ្មែរនៅថ្ងៃនេះដែរនៅក្នុងជំនួបប្រចាំឆ្នាំលើកទី2នេះភ្នំពេញប៉ុស្តិ៍បានឆ្លៀតស្រង់សម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកចុះផ្សាយក្នុងនៃអប់រំណែនាំទៅដល់អ្នកកសែតនៅក្នុងប្រទេសកម្ពុជាថាសារព័ត៌មានត្រូវតែធ្វើជាកញ្ចក់ឆ្លុះបញ្ចា
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ប្រិយមិត្តជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយប៉ុន្តែចាប់ពីវេលាម៉ោង 8:30 នាទីព្រឹកនេះតទៅលោកអ្នកនាងក៏នឹងអាចបន្តតាមដានកម្មវិធីព័ត៌មានខ្លីរយៈពេល1ម៉ោងម្ដងមុននឹងឈានចូលដល់ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងសារជាថ្មីនៅវេលាម៉ោង1រហូតដល់ម៉ោង2រសៀលសូមថ្លែងអរគុណចំពោះភក្ដីភាពនៃការតាមដានស្ដាប់របស់លោកលោកស្រីនាងកញ្ញាហើយខ្ញុំក៏សូមអរគុណផងដែរដល់សេនហាដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនេះពេលនេះនាងខ្ញុំសុខសុភារីរួមនឹងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា